ស្តីពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាមកកោះកុងម្ដងនេះប្រហែលជាប្លែកភ្នែកហើយនេះគឺជាឆ្នេរកោះស្នេហ៍បងប្អូនណាពីមុនមកមិនមានអ្នកមកអភិវឌ្ឍទេតែពេលនេះអឺអុកញ៉ាវីរៈប៊ុនធម្មបានអភិវឌ្ឍឆ្នេរនេះបាទទៅចាក់ដីទប់ហើយនឹងដឹកសាច់យកមកចាក់បំពេញបន្ថែមឆ្នេរនេះឲ្យស្អាតដើម្បីជាកន្លែងលេងរបស់ពុកម៉ែបងប្អូនបាទហើយនេះបងប្អូនមើលទេសភាពថ្ងៃលិចគឺស្អាតបងប្អូនណានេះកប៉ាល់កំពុងតែបូមសាច់អឺយកមកចាក់បំពេញបងប្អូននេះស្អាតណាស់បងប្អូនណានេះគេមិនទាន់បានសម្អាតទេឃើញទឹកវានាយទៅបងប្អូនទឹកនាយទៅនៅសម្រាមខ្លះខ្លះវាសម្រាមអាចមកពីលើខ្លះនឹងសម្រាមថ្មីថ្មីខ្លះមានមនុស្សពុកម៉ែបងប្អូនមកដើរលេងច្រើនបងប្អូនណាកោះកុងកំពុងតែប្រែមុខមាត់ថ្មីមានកន្លែងទេសចរច្រើនណាស់ហើយមើលទៅលើនោះគឺស្ពានកោះកុងហើយបងប្អូនហើយចំថ្ងៃលិចនេះគឺបាក់ខ្លងហើយក្នុងពយនោះគឺច្រកចេញផ្លូវបាក់ខ្លងបាទហើយទឹករាក់សម្រាប់បងប្អូនក្មេងៗចង់លេងទឹកលេងអីបានសេរីគាត់មកលេងគឺស្អាតមែនតើបងប្អូនណាដូចជាគម្រោងអភិវឌ្ឍនេះខ្ញុំធ្លាប់បានថតម្ដងបងប្អូនណាក្នុងរង្វង់ទឹកប្រាក់ប្រមាណជា40លានដុល្លារទេឬយ៉ាងណាដូចជាមិនច្បាស់ដែរហើយខ្ញុំថតនៅក្នុងវីដេអូមួយអឺនេះអឺមានកន្លែងខាងនោះគេកំពុងតែសម្អាតហើយថ្ងៃនេះថ្ងៃឱកាសបុណ្យអឺអុំទូកអបុកសំពះប្រខែថ្ងៃទី1បងប្អូនណាហើយយើងមានឃើញកំប៉ុងថ្មីកំប៉ុងចាស់ក៏ទៅតាមនឹងដែរសម្រាមច្រើនវាមិនទាន់ស្អាតទេទៅមើលពេលដែលគេសម្អាតរួចរាល់បានគេកាយសម្រាមចេញដូចនៅខាងនោះបងប្អូននោះគេកំពុងតែកាយសម្រាមហ៎បងប្អូនណា